ចាស់ហើយព័ត៌មានមួយទៀតក៏តកតងទៅនឹងគ្រោះណាក់ចរាចរណ៍ដែរគឺមានចរថយន្តកាមេរ៉ាឆ្លាមនឹងបានបើកបុកចាស់បើកបុកផ្លូវអវរជននៅវិមានឯករាជ្យចាស់ភ្នោវរជននៅឯវិមានឯករាជ្យត្រូវបានសមត្ថកិច្ចឃាត់រថយន្តនេះជាប់ចាស់ហើយរថយន្តកាមេរ៉ាឆ្លាមមួយគ្រឿងនេះគឺបានបើកបុកចាស់ភ្នោវរជនហើយព្យាយាមចាស់បើកកិច្ច ទាំងរថយន្តនោះបែកកង់ក្រោយខាងឆ្វេងរហូតមកដល់ផ្លូវ161កែងផ្លូវ271ឋិតក្នុងសង្កាត់ទឹកឡ ពេលស្លាកលេខភ្នំពេញ2C713បើកបោដោយបរមម្នាក់មិនស្គាល់តាសញ្ញាចាក់បើកតាមផ្លូវនៅរោដំក្នុងទិសដៅពីជើងទៅត្បូងហើយខណៈម្ដងចំណុចកាត់ហេតុរថយន្តក៏ជ្រុលចង្កូទៅបុកភ្នល់វរជនហើយអ្នកបើករថយន្តនឹងបានព្យាយាមបើកកិច្ចខ្លួនទាំងរថយន្តរបស់ខ្លួននឹងបែកកង់ក្រោយខាងឆ្វេងទៀតចាលុះដល់ចំណុចផ្លូវ181កែងផ្លូវ271ក្នុងសង្កាត់ទឹកល្អ3ខណ្ឌទួលគោកទើបសមត្ថកិច្ចរបស់យើងនឹងឃាត់រថយន្តនេះបានចា